បាទអឺសួស្តីបងប្អូនអរគ្នាតកតងជាមួយនឹងតារាសាស្ត្រអឺនៅក្នុងទិសខាងត្បូងឈៀងលិចយើងគឺមានតារាសាស្ត្រលេខ8ដែលជាតារាសាស្ត្រមួយតំណាងឲ្យការរកស៊ីលុយកាក់បាទគេហៅថាស្ថិរភាពចំណូលថិតថេរអញ្ចឹងបងប្អូនដែលបាទជាអ្នកធ្វើការឬក៏ជាអ្នកដែលរកស៊ីដែលមានចំណូលថេរណាលេខ8ហ្នឹងគឺល្អបាទជួយហើយម្យ៉ាងបើយើងផ្ទះបាទដាក់បែរមុខទៅត្បូងឈៀងលិចបាទអាចនឹងទទួលបានឱកាសរឿងលុយកាក់បាទចំណូលយើងអត់មានបញ្ហាទេឬក៏បងប្អូនដែលចង់បានលុយកាក់ហូរចូលទៀងទាត់បាទចំណាយពេលឲ្យបានច្រើនជាពិសេសយ៉ាងហោច1ម៉ោងបាទក្នុងមួយថ្ងៃ1ម៉ោងណាបាន2ម៉ោងកាន់តែល្អក្នុងអង្គុយធ្វើការក្នុងតំបន់ឬក៏ក្នុង zone បាទបងចង្លិចនៃផ្ទះយើងបន្ទប់យើងឬក៏បាទ office របស់យើងអាហ្នឹងបើយើងអាចធ្វើបាននោះយើងនឹងទាញបាននៅលទ្ធផលរបស់ការទាញយកអត្តពលរបស់តារាសាស្ត្រលេខ8ហ្នឹងមកប្រើហើយបាទអញ្ចឹងបងប្អូនអាចប្រើបែបហ្នឹងបានណាហើយកុំភ្លេច like share។